ពពួកសត្វចង្រៃអានេះវាចេញស៊ីយប់មានសងគ្រប់ដើមហើយបើអានេះចេះមកមើលតាន់មកតាអត់បានមើលហ្នឹងខ្ញុំជាប់អត់ហើយ4-3ថ្ងៃមួយអាទិត្យអីហ្នឹងលីង